สุดชีวิตเจ้านั่นคือการได้เป็นคือแบบนี้นะแบบนี้คือแบบนี้นะแบบนี้ใจนะใจนะยังไงมนุษย์เจตนาจำใจเตี้ยแบบนี้ให้แบบนี้ให้เออหล่อนะทวนจังไงอมโยธาเนี่ยจะเรื่องเขาธรรมดานะอมจำในใจปีไอมันดังตีเราในยี่มันเตยปัญไตอมโยธาเวียมันเตยตีขมวยเตยแต่เยี่ยมไอ้ด้านในก็เอาเคลียร์ช่างไงสอนนะไอ้เกมินจัดทัดเทมันง่ายนะรุมชัวจัดตีมนุษย์ระบายเยื่อไอ้ตกจัดแมนปัญไตเนียนไปใส่โน่นนี่เมื่อเจ้ากายพลีระบายเกี่ยวกับคลายนี่มาเต้โดยจังสีบังเอ็ดนานในเดาให้วิธีรู้นะขมวยเตรติเยี่ยมเอ็ดนานในก็เอาเคลียร์ช่างไงจีใช่ใช่โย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 ขยมสมอกคนปู่ไอ้นะได้บันทึกการส่องสลับแบบนี้จมูกขยมโอ้ยพลาไปปีออกคนแต่เจ้าไปแต่มีน้ำลายแต่เจ้าจัดเตลอเตลุกใส่สมเจอพลาตื้อจ้าขยมมันโยปีดำลายระบับปู่ไอ้ตีขยมมันโยต่อแต่สอตาประมาณแต่ดำลายนั้นหืมไอ้ฮะปรามร้อยเหรอว้าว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 มันแมนเต้นี่นะมันเนี่ยมาเผยบาทนี่เตียงอ๋อนี่มันบัดอัพเต้นะรูปเปิดสำเร็จเปิดมาจบเรียงมาดองเตียนะมาโจลโจลฉับล้างจบเรียงใส่เต้โอ้ยโอเคนี่ชาวยิงจบเรียงปีหน้าเตอร์มาเตอร์หล่อเจียงไอ้ชมเตอร์สันไฮลูกใส่สมโตจ้าไม่สบายจัดนะดันไอ้ดันไหนเก็บบางคลายจิตตัวก่อนมันแม่นสบายจัดได้สุนิสาอุ้ยเตอร์นายเย่ดันในนูทเวอร์ไอเตอร์นายเย่เตอร์ก็ไปชื่อจัดนะได้นี่ใส่อักเกราะแต่งจังเฮ้ยอักเกราะคลังนั้นมันโจจัดดินายควันเคยไม้ความตรอให้นางชายสุนิสาคลายเตจิตตัวไอ้นี่ก็นั่นมันดังตีแม่ตีถ้าโลกจมเตียวรุงเรศสมัยบานตรอกบานเนียงสุนิสาจังปิดสดตีก้นประสานเนี่ยเมียนเฮ้ยไม้ปรับตามตรองนะถ้าไม้อันนัดมนุษย์ยืนนี่นะดาวเปรตตัวเจาะคือเหมือนจังเอาตัวจัดตีให้ไม้ได้จังเอาเมียนกำลังจัดมีนได้สังคมในขนมชีวิตลางคือเอามีชีวิตนังเกมมาดองตีดตาปนังไอ้ปนตายบากนกระทำไม้แต่การเชียงเนี่ยไกรมันสลายโกนมันปลุยบารมีโกนหมายกับพร้อมขนมกาโยมกตรกเนี่ยเนียงตุ่มนำใบอาเกลบเจ้าในเกยสัญญาเฉมวยเนียงสัญญาเพลียมร้อนแต่ควันดังทำไมนะสลังควันให้นางเนิร์กบายควันควันเป็นจัดนาแต่ให้มาได้อันนะได้มันสลังโกนโคลนไอโน่ฮะบางจังควันสมตะบุตรตักสันไฮนะโกนควันชอบบาดไงนามุยเอ็ดดานายแกไก่ปลายจัดไม่จังในใจดาบ่าเอ็ดดานายแกฉกสลายโกนหายแกตะเมียนจัดเอาเนี่ยทำไมตาโกนมีอารมณ์อย่างนั้นขวัญปัจจุบันจัดแต่ขวัญตายตายตัวตัวสกอลโกนเหมือนกระจังระดามโยกีมาวิ่งเตะตัวใบจิตเต็งเอ็ดมาบาน
តែបើចិត្តគេនៅជាមួយអ្នកផ្សេងគឺឥតប្រយោជន៍នៅក្នុងការបញ្ជាពេលម៉ែសប្បាយចិត្តដែលកូនរឹងមាំរួចហើយកាត់ចិត្តបានជីវិតមនុស្សយើងណាវាមិនទៀងទាត់ទេអ្វីដែលកើតឡើងវាត្រូវតែកើតតែត្រូវតែកាត់ចែងពីគំនិតរបស់អេដិនណៃមិនមែនព្រោះតែអ្នកណាម្នាក់មកសាងស្ថានភាពគិតអាក្រក់ចំពោះយើងពីរអ្នកទេហើយក៏មិនមែនជាមនុស្សដែលខ្វាន់ស្រឡាញ់មនុស្សម្នាក់នោះមិនមែនជាម៉ែឡៃចាតើកូនឡើងទៅសម្រាប់ទៅណាស្អែកពេលប្រុងកូននៅបានទៅផ្ដល់កម្លាំងចិត្តឲ្យអេដាណៃចាបងឈឹងឈុំមិនបាច់ខំខ្ញុំទេណាបើខ្ញុំកុហកបងថាបែបនេះខ្ញុំធ្វើគ្រប់បែបយ៉ាងគឺដើម្បីសេចក្តីសុខរបស់កូនរូបស្អីនឹងអ៊ំចង់បានរូបអីគេរូបកាពីម្សិលមិញហ៎ខ្វាន់ដាក់សុំចូលមកយ៉ាងល្អអេមកមកមកអាហើយមិនបានជាយកមកដល់ទៅពីស្នេហាត្រូវតែមកជាគូហើយក៏ត្រូវនៅទាំងសងខាងអេប៉ុន្តែពីដំបូងណាគឺចង់បានប៉ុន្តែពេលគិតទៅគិតមកអ៊ំយល់ថាវាដូចជាមានមេខ្លោងរៀបចំគម្រោងការនៅក្នុងផ្ទះរួចហើយធ្វើឲ្យជីវិតអ៊ំពិបាកអូហូយអ៊ំឈប់មើលម៉ែក្នុងផ្លូវអាក្រក់ទៀតទៅយប់មិញនេះខ្វាន់បានបើកចិត្តទៅនិយាយជាមួយម៉ែហើយខ្វាន់ជឿថាម៉ែមិនបំផ្លាញស្នេហារបស់ខ្វាន់ទៀតទេល្អណាស់ប៉ុន្តែយ៉ាងណាក៏ប្រហែលណាកុំភ្លេចថាពីអ្នកម្ដាយកូននោះគេចងកម្មចងពៀខ្វាន់មើលថែអេដណៃឲ្យបានល្អណារឿងនឹងអ៊ំមិនបាច់បារម្ភទេខ្វាន់កំពុងតែត្រអេកហើយអារឿងនេះសំខាន់ណាស់ចាំសម្ដីអ៊ំស្នេហ៍ស្មោះចាញ់ភាពស្និទ្ធស្នាលចាខ្វាន់ទៅសិនហើយមែនហើយស្នេហ៍ស្មោះចាញ់ភាពស្និទ្ធស្នាលអេយ៉ៃអេអេយ៉ាអុយសួស្តីអូនសំណាញ់ម៉ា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 ឲ្យបងគេងអោផាប់មួយម៉ែនេះណែឲ្យថាប់ពីខ្សត់ណែមកចាប់តែតណាបងអេដណៃទៅថតកាន់បាត់ទៅហើយក្រែងមានថតដល់ពេលថ្ងៃអេឌីនទុំប្រាប់ថានាំទៅថតលេងហ្គេមនៅក្រុងថេបរួចទៅហើយហើយនាំមកវិញបងអេដណៃបានសម្ដែងហ្គេមដល់តែ3ឬ4កម្មវិធីណាពេលអេឌីនទុំនាំទៅផ្សព្វផ្សាយបែបនេះធានាថាមិនយូរទេបង្កាត់ជាល្បីល្បាញហើយចាតាំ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 ល្បីបែបនេះណាអីខ្លាចជាតួកូនល្បីអីកែប្រែទីនោះណាមិនអាចខ្លាចជាប្រែប្រួលបានទេណាអូនម៉ាលីមិនដឹងទេជេអត់ទេជេមិនកែប្រែមិនប្រកបទេដូចជាពុករបស់ខ្ញុំអញ្ចឹងដល់ពេលគាត់ទៅធ្វើការនៅក្រុងថេបទៅលងស្នៃភ្លើងពណ៌មិនត្រឡប់មករកម៉ែរបស់ខ្ញុំទៀតទេអើយបងខ្វាន់កំត
្លត់អីណាយល់ល្អយើងគួរតែធ្វើក្រោយពេលដែលកោបានណាបងអីដល់ណៃខ្លាចជាកោហើយមានដែរទេអត់ទេបងប្រៀបធៀបបងប្រៀបធៀបបងខ្វាន់ធ្វើជាអ្នកចាត់ការតាមស្អិតខ្លួនបងអេដណៃតែម្ដងទេយកច្បាំងទៅដាក់ឲ្យជាប់ក៏ល្អដែរចាហេម៉ាលីចង់និយាយថាប្រើចិត្តជាច្បាក់ចង់ឲ្យជាប់ណាចាបាញ់ចឹងថ្ងៃនេះយើងត្រូវបងអេដណៃនៅកន្លែងថតទៅយេយេអឺល្អណាស់ពួកឯងធ្វើការជាអ្នកសួរឲ្យបានល្អណាចាប៉ុន្តែបច្ចុប្បន្នល្អជាងនេះបើពួកឯងទៅងូតទឹកផ្លាក់កៅអៅពិតជាស្អុយខ្លួនខ្លាំងណាគឺពួកយើងគិតថាជាព័ត៌មានសំខាន់ទៅពួកយើងមិនចង់ឲ្យលោកស្រីនឹងធ្លាក់ព័ត៌មានទេចាចាមែនហើយឈប់អឺគឺភ្លេចឲ្យឆឹងភារកិច្ចបន្តឯងត្រូវតែរារាំងកុំឲ្យខ្វាន់ខាវជួបនឹងអេដាណៃទទួលបញ្ជាចាទទួលបញ្ជាអ្នកខ្ញុំយកថ្ងៃដូចឈ្មោះទៅល្អជាងនេះឯងចំណែនភាពស្អាតរបស់ខ្ញុំមែនទេខ្ញុំមិនបានទេចង់ក្អួតអុយឯងមិនបាច់ក្អួតទេណាឯងឆាប់ទៅឆាប់ទៅឲ្យលឿនឡើងទៅទទួលបញ្ជាចាអូយច្រឡំចាប់មែនចាប់មែននេះអូយចាប់មែនពួកនេះស្អុយណាស់ហើយស្អុយមែនតើអើយមកធ្វើអីគឺចិត្តបញ្ជាឲ្យមកនឹងនេះឯងចង់ទៅណាអត្តបិឈឹងឆាយចង់ទៅណាណែណាมันមានសញ្ញាភ្លើងក្រហមគឺមិនឈប់ទេណែប្រាប់ថាឲ្យឈប់បងនៅជឿចំពោះមនុស្សដែលជាសងសានគ្នាតែប៉ុណ្ណោះអើយណែនេះបន្ទប់របស់ខ្ញុំហាមចូលណាបន្ទប់នាងវាដូចជាបន្ទប់ខ្ញុំអញ្ចឹងព្រោះថាយើងទាំងពីរអ្នកគឺជាស្អីសាច់ញាតិនឹងគ្នានោះអីកាត់ផ្ដាច់សាច់ញាតិហើយចេញទៅអេអូនសំឡាញ់អាភ្លេចហើយមែនទេថាពេលនេះណាយើងកំពុងតែដើរតួជាសងសារនឹងគ្នាខ្ញុំមិនដែលភ្លេចទេតែមិនអាចគិតថាចាំអស់ពេលលេងសាច់ហើយឆាប់ទៅអើយទៅចេះចេះមែននាងនេះហើយអើយហើយអេដណៃនាំខ្វាន់ខៅរត់ហើយតើហ៎អេដណៃអើយហើយណែអាឈឹងឆាយណែណែបាក់ទ្វារបាក់ទ្វារភ្លាមណាខ្ញុំប្រាប់ឲ្យបើកបាក់ទ្វារភ្លាមអូយបងខ្វាន់ដឹងដល់របៀបណាថាបងអេកថតល្ខោននៅទីនេះបងមើលនៅក្នុងសិភៅដល់បីភាពប្រកាសជាងយើងទៅសួរបងអេកទៅល្អជាងនេះបងតែតែហាយតែអេកមិនទទួលទូរស័ព្ទប្រហែលជាកំពុងជាប់រវល់ថតជាងទៅមើលនៅឯគៀនស្ទឹងទៅតែអូយសំទោសចាគឺទីកន្លែងនេះចាហាមចូលហេស្អីគេបងភិកុននេះជាផ្លូវសាធារណៈណាហើយបងមានដាក់ផ្លាកហាមចូលឯណានេះណាហាមចូលពូកែណាចេះមើលអសរដែរតានេះអឺគឺខ្វាន់ចូលនំទៅភ្នាក់អេកហ្នឹងក្រុមការងារបាក់ផ្លូវឲ្យខ្វាន់ទៅណាបងឆោមសុំទោសផងណាពេលនេះនៅខាងក្នុងណាក៏ប៉ុន្តែថតឆោតពិសេសมันអាចបដាយឲ្យមនុស្សចម្លែកចូលទៅក្នុងបានទេចាចាហេតុអីបានជាឲ្យមនុស្សចម្លែកចូលតែបែនណោះអូយមើលអូនម៉ាលីថាឲ្យមីងអូយតូចចាត់តូចចាត់យាយលេងទេចាឲ្យពួកយើងចូលតែទៅពួកយើងមិនរំខានទេគ្រាន់តែមើលពីចម្ងាយតែប៉ុណ្ណោះទេណាបងចង់ឲ្យចូលទៅខាងណាប៉ុន្តែដោយតួនាទីណាមិនអាចចូលទៅបានទេកុំចូលទៅអី
ាម៉ាលីស្រឡាញ់ម៉ែណាស្រឡាញ់ខ្លាំងណាស់ចេចាចាចាកូនម៉ែក៏ស្រឡាញ់កូនដែរណាស្រឡាញ់អើយប៉ុន្តែទូនាទីគឺវាសំខាន់ជាងអ្វីអ្វីទាំងអស់ប្រកាសជាចម្រើនលូតលាស់ជាសំខាន់ទេបើសិនជាមិនមានពួកនាងចូលទៅបានទេចាខ្វាន់យល់ហើយចាបាញ់ចឹងខ្វាន់សុំផ្ញើនំទៅឲ្យក្រុមការងារផងអូយអីម៉េចហាក់នំអីមើលមើលអូយឡាឡាម៉ាលីចឹងទៅវិញទៅតោះបងឆាប់បងភិគុណគាត់ត្រូវធ្វើតាមទូនីតិរបស់គាត់យើងត្រូវតែគ្រប់គ្រងរួចហើយយើងត្រូវតែធ្វើទូនីតិរបស់យើងឲ្យល្អបំផុតតែណែញ៉ាំតែញ៉ាំតែអូយស្ងាញ់នោះគឺដើម្បីទូនីតិចាងាញ់មើលតោះអឺណែឆ្ងាញ់ណាស់ណែនេះឯងឃើញទេបើមិនមែនយើងខ្លាំងខ្លាណាយើងនិយាយតែបន្តិចតែប៉ុណ្្នឹងទេគឺណែនាងខ្វាន់ណាប្រមដកថយទៅវិញហើយឃើញទេអត់ទេណែនាងខ្វាន់ខាយណាមិនប្រមចុះចាញ់ណាតែងាយងាយទេឯងចង់និយាយអីគឺក្រៅពីផ្លូវនេះទៅណាគឺនេះមានផ្លូវផ្សេងទៀតអើហាមដាចូលទៅគឺយើងត្រូវតែអុំទុកទៅកំណត់បងខ្វាន់ពិតជាអស្ចារ្យមែនសង្ឃឹមថាបងឆោមនិងបងភិគុណមិនមកតាមទៀតទេណាគ្មានអ្នកណាអុំទុកតាមយើងទេយើងប្រកាសជាទៅដល់ហើយជួយអុំគ្នាលឿនឡើងទៅនៅបានទៅឆាប់ដល់ចា៎ចាអេអើយខ្មោចទឹកអឺមិនមែនខ្មោចទឹកទេគឺម៉ែកូនអូយហើយចុះខ្មោចណាទៅស្អាតបែបនេះហាគឺខ្មោចទឹកស្អុយនោះអីអូយស្លាប់ហើយចម្លែកដល់ហើយនេះមិនឲ្យទៅណាទេគិតយ៉ាងម៉េចទៅបងខ្វាន់នេះមិនរស់ទេអើយប្រាប់ហើយថាចូលទៅមិនបានទេអើយអ្នកទាំងអស់គ្នាត្រូវគោរពអាដាមកតេខ្លួនឯងចាមែនហើយហើយយើងត្រូវធ្វើទូននីតិខ្លួនឯងឲ្យបានល្អបំផុតអុយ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 ខ្វាន់ខាងហើយទៅហើយអូខេទៅចុះណាបងស្រីល្អខ្ញុំស្រឡាញ់ម៉ែខ្ញុំពិតជាពេញចិត្តខ្លាំងណាស់ម៉ាលីលេងម៉ែម៉ែកំទៅអីណាម៉ាលីស្រឡាញ់ម៉ែមិនចង់ឲ្យម៉ែឃ្លាតឆ្ងាយពីម៉ាលីបន្តិចក៏អត់ណាណាណាបងដឹងហើយថាមចូលចិត្តមកបងប្រឡែងបងទៅបងមានទូនាទីថ្ងៃនេះបងឆោមានមុនស្នែណាណាណាចង់ចាប់នៅជាមួយរហូតតែម្ដងអើយចិត្តអស់ខ្យល់ហើយលេងទៅអើយអើយលេងដៃលេងដៃទៅអត់ទេមិនលេងទេលេងដៃមិនលេងទេមិនលេងទេលេងដៃលេងដៃទៅគឺឆាប់ឡើងអើយលេងដៃមិនលេងទេឯងអើយឯងឯងចង់រូបអស់យកបន្ទប់ហេគ្មានផ្លូវទេឯងឈើងឆាយយើងមិនដោះលែងឯងទេហ៊ុយហ៊ុយណែអូនឌឿនអូយបាត់ហួយណែចាស់ហើយមិនគិតទេណែធ្លាក់ទៅគិតធ្វើយ៉ាងម៉េចមកឡើងមកខ្ញុំឆ្អឹងរឹងមិនបាច់ប៉ះពាល់ខ្ញុំទេអើយមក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 កុំចេះចេះណែឡើងមកប្រយ័ត្នធ្លាក់អូយប្រយ័ត្នប្រយ័ត្នណែឡើងមកអូយអូយអូយអ
ចិត្តឲ្យថោកទាបរបស់ឯងចេញទៅណែនៅក្នុងរូបថតនោះក៏មើលមុខដែរប៉ុន្តែពេលនេះអូនអូនរឿននឹងឈឺអូអោណែយកចុះមកធ្វើអីហឺនេះណានេះជាបន្ទប់របស់ខ្ញុំទេចេញពីបន្ទប់ខ្ញុំទៅចេញទៅនេះឯផលតបស្នងមនុស្សដែលមានទឹកចិត្តខ្ញុំខំយករូបមកឲ្យណាចុះឯងសួរខ្ញុំមួយម៉ាត់ទេថាខ្ញុំចង់បានឬក៏អត់មិនចាំបាច់សួរទេខ្ញុំដឹងហើយថានាងចង់អត់ទេយកទៅវិញផងអត់ទេគឺខ្ញុំយកមកឲ្យនាងឲ្យយកត្រឡប់ទៅវិញយ៉ាងម៉េចទៅបើមិនយកទេខ្ញុំបោះចោលវាហើយណាអេកុំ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 ហើយមានហេតុផលអីដែលខ្ញុំត្រូវទុករូបគំនូរនេះនោះហ៎គឺរូបនេះណាជារូបថតនៃជីវិតដែលយើងថតជាមួយគ្នាព្រោះតែគេថតរូបគូជាមួយនឹងឯងនឹងហើយបាទជាខ្ញុំត្រូវបោះចោលអីកុំអីរូបនេះនាងស្អាតណាស់ណាมันមានរូបណាស្អាតដូចជារូបនេះទៀតទេណាប៉ុន្តែវាមានឯនៅជាមួយខ្ញុំខ្ញុំមិនត្រូវការទេអើកុំអីកុំអីកុំណាអូនរឿនបើសិនជានាងធ្វើឲ្យបែកណាខ្ញុំទុកថានាងមិនមានចិត្តល្អចំពោះខ្ញុំទេខ្ញុំមិនដែលមានមេត្រីភាពជាមួយឯងអីទេប៉ុន្តែខ្ញុំមានចំពោះនាងណាខ្ញុំចង់ធ្វើជាសងសាររបស់នាងណាអូនរឿនខ្ញុំជឿហើយថានាងពិតជាស្អប់ខ្ញុំមែនអឺ